សូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមធ្វើវីដេអូណែនាំសម្រាប់បងប្អូនដែលនឹងចូលរៀននៅថ្នាក់មូលដ្ឋានគ្រឹះវេយ្យាករណ៍យើងចូលល្ងាចនេះមួយថ្ងៃហើយថ្ងៃច័ន្ទយើងតទៀតប៉ុន្តែមុននឹងចូលមេរៀនខ្ញុំសូមធ្វើការណែនាំជូនបងប្អូនអំពីរបៀបនៃការរៀននេះតើរៀនយ៉ាងម៉េចដើម្បីឲ្យចេះណាបងប្អូនទី1ខ្ញុំសូមឲ្យបងប្អូនត្រូវចំណាយពេលក្នុងមួយថ្ងៃមិនលើសពី10នាទីទេពីថ្ងៃច័ន្ទដល់ថ្ងៃសុក្របងប្អូនរវល់មិនក៏ដោយបាទទោះបីរវល់យ៉ាងណាក៏ដោយបងប្អូនត្រូវចាំថាបងប្អូនមានតួនាទីមានរឿងមួយដែលត្រូវតែធ្វើគឺចូលមើលមេរៀនដែលខ្ញុំអាប់ឡូតរៀងចន្លោះម៉ោង5 6ហ្នឹងបងប្អូនត្រូវមើលម៉ោងប៉ុន្មានក៏បានដែរម៉ោង7ម៉ោង8ម៉ោង9ក៏បានស្រេចតែបងប្អូនទំនេរឲ្យតែបងប្អូនកត់មេរៀនពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រហ្នឹងបន្តិចហ្នឹងណាផ្ញើចូលក្រុមឆាតក៏បានផ្ញើមកខ្ញុំផ្ទាល់ក៏បានតាមខ្ញុំរាល់ថ្ងៃប៉ុណ្ណឹងព្រោះវីដេអូមេរៀនដែលខ្ញុំរៀបវេយ្យាករណ៍ដែលខ្ញុំរៀបហ្នឹងគឺវាមានតាមលំដាប់បានន័យថាបើបងប្អូនមើលអាហ្នឹងមើលបន្តទៀតបានន័យថា grammar វេយ្យាករណ៍វាប្រតិគ្នាបើបងប្អូនអត់មើលតាមលំដាប់ទេបងប្អូនមើលចន្លោះវាអាចធ្វើឲ្យបងប្អូនច្រឡំហើយបងប្អូនចំណាយពេលត្រឹមតែយ៉ាងយូរ10នាទីបើសិនជាយើងអត់មានពេលធ្វើវាអត់មានពេលតាមមើលមេរៀននឹងផងឲ្យបងប្អូនទៅរកចេះនៅណាបានអញ្ចឹងណាអញ្ចឹងបើសិនជាបងប្អូនចង់ចេះមានតែលះបង់ពេលវេលាដ៏មមាញឹករបស់បងប្អូនសរសេរមេរៀនរាល់ថ្ងៃថ្ងៃបន្តិចទេបងប្អូនហើយចប់វគ្គហ្នឹងទៅបងប្អូននឹងចេះបានច្រើននៅក្នុងនោះគឺខ្ញុំមានបរិញ្ញាវេយ្យាករណ៍មានប្រភេទវេយ្យាករណ៍តាំងពីដើមទៅមានពួក verb to be នឹងអាចប្រែបានថាគឺឧទាហរណ៍ថា this is a book នេះគឺជាសភៅឃើញទេបាទអាចប្រែបានថាជាគឺជាឬក៏ប្រែថានៅឬក៏ប្រែថាមានបាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទថ្ងៃនេះយើងអត់ទាន់បន្តមេរៀនទេខ្ញុំសូមមកធ្វើលំហាត់រំលឹកមេរៀនសិនដូច្នេះមុននឹងចូលធ្វើលំហាត់នេះខ្ញុំសូមណែនាំបងប្អូនកុំត្រឡប់ទៅមើលមេរៀនពេលឃើញលំហាត់នេះវីដេអូនេះហើយមិនបាច់ទៅមើលមេរៀនទេសាកល្បងធ្វើតាមការចាំរបស់ខ្លួនឯងមើលសិនថាតើយើងអាចធ្វើទៅរួចអត់ខ្ញុំមិនមែនបង្រៀនត្រឹមតែ verb to be កពេកកប៉ុកទេវាមានកាលសំខាន់មែនទែនកាលបច្ចុប្បន្នអតីតអនាគតរយៈពេលឬក៏ចំនួននៃពេលវេលាតាមឲ្យទាន់រយៈពេលវាខុសពីចំណុចពាក្យថាចំណុចយើងមិនដឹងថាប្រហែលថ្ងៃប្រហែលខែទេយើងអត់គណនាទេគ្រាន់តែនិយាយអំពីចំណុចចាប់ផ្ដើមរីឯ for យើងនិយាយអំពីចំនួនរយៈពេលថារយៈពេលប្រហែលថ្ងៃប្រហែលខែប្រហែលឆ្នាំឬក៏ចំនួននៃពេលវេលានឹងវាប្រហែលថ្ងៃប្រហែលអាទិត្យឥឡូវយើងមើល I have studied English with Dek Rean for 3 months នេះបងប្អូនចំណាំឃើញខ្ញុំប្រើពាក្យ for ហ៎អាហ្នឹងគេប្រើ for 3 months អស់រយៈពេល3ខែចឹងមិនខ្ញុំបានរៀនភាសាអង់គ្លេសជាមួយនឹងលោកគ្រូ Dek Rean for អស់រយៈពេល3ខែ for 3 months អាហ្នឹងហើយគេហៅថារយៈពេលឬក៏ចំនួននៃពេលវេលានឹងសួរតែចំនួននៃពេលវេលាប្រហែល3ខែអាហ្នឹង3ខែហើយមិនមែនត្រឹមតែបរិញ្ញាកាលទេបងប្អូនក៏មានបង្រៀនវេយ្យាករណ៍ពិសេសដូចជា auxiliary verb កិរិយាសព្ទជំនួយ auxiliary verb គឺជាអ្វីអាហ្នឹងសំខាន់មែនទែនដែលខ្ញុំចាត់ទុកថាវាជា grammar ដែលបងប្អូនត្រូវតែរៀនណាបងប្អូនណាកិរិយាសព្ទជំនួយគឺវាជួយយកអាខ្លួនឯងហ្នឹងវាមានអត្ថន័យខ្លួនឯងហើយជួយបង្កើតប្រយោគសំណួរជួយបង្កើតប្រយោគបដិសេធហ្នឹងអាហ្នឹងហើយជួយគេបានអាកិរិយាសព្ទផ្សេងជួយគេមិនបានទេអាហ្នឹងហើយបានទេគេហៅថា auxiliary verb កិរិយាសព្ទជំនួយគឺគេជួយគេចាំទៅទៀតយើងរៀនពីថ្ងៃច័ន្ទដល់ថ្ងៃពហុគឺយើងរៀន grammar រីឯថ្ងៃសុក្រគឺខ្ញុំដាក់បញ្ចូល free វគ្គ pronunciation គឺក្បួនអានក្បួនបញ្ចេញសំឡេងពិតជាសំខាន់មែនទែនសម្រាប់បងប្អូនដែលចង់ចេះភាសាអង់គ្លេសបានន័យថានៅក្នុងវគ្គនេះយើងរៀនចេះវេយ្យាករណ៍ហើយយើងមានបញ្ចូលវគ្គរបៀបបញ្ចេញសំឡេងទៀតតូលគេហៅថាស្រៈតូលបងប្អូនទៅចំណាំថាស្រៈតូលបានន័យថាស្រៈដាច់ដលៃវាអត់ផ្គួបចូលគ្នាបងប្អូនអាហ្នឹងគេហៅថាស្រៈតូលវាមាន12តួឧទាហរណ៍ father ណា father ខ្ញុំគិតថាមួយវគ្គនេះយើងចំណាយពេលប្រហែលជា5ខែបើសិនជាបងប្អូនតាមខ្ញុំឲ្យជាប់
mà ngay tịch tập bắn này bằng ôn bạt phía xa bằng ôn cứ trâu cà phê về lì mình men riêng phim chơi phim này cứ trâu cà phê về lì ảnh chẳng tin mà đong tinh hai sầm nút số than lục kêu cho bờ sân chim men riêng mà ngay tận tịch mình đang mới chắp chơi tới bằng ôn riêng trànมันสำคัญnàyสำคัญเรียนติดให้ปนนั่งชบ้าหรืออดโยหรืออดจังก็bằng ônเป็นอะไรยังโยหลับปนนั่งให้ต่อมาเป็นโอมวยติดต่อติดโยนติดtới hơi coi bị chọc vẹn ấy trong chưa chạy thả bong ôn nâng miên mua lọt than cứ về giờ có rừng móm hơi ai sắc xa sao chưa bật thêm được luôn anh bàn tiệt nó bong ôn á được đây bà bong ôn chắp ở rắm ai inbox cho mua cho riêng vẹn mua lọt than cứ về giờ có bốc chỉ mùi nắng rồi biết bình trình sầm lệnhปีเวนี้นังอาช่วยบางคนริจมร้านเพื่อสร้างเลยบัญชาเมนเทนปรอสันบ่าบางคนตามด่านทัวตามขึ้นมาดองติดให้เบอร์สันจีมีนจมงอเลยบางคนได้อินบ็อกซ์สู่สมรบันเทมเยอะในโจเรียนในหลังเงี้ยนี้มวยทั้งไงให้เบอร์ตับเมาส์ยังต่อไปทั้งไงจันต่อตีนได้บาดสมอก้นสมจุ่มเรียบรีไปป้า